បាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តទស្សនិកជនម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទិ្ធគ្រប់របអានថ្ងៃនេះដែរខ្ញុំបាទបានលើកនៅអត្តបទព័ត៌មានមួយទៀតហ ாய் បាទដែលមានចំណងជើងថាអស់ផ្ទាស់បាទលោកស្រីត្រីនារាប្រកាសផ្ដល់កម្លាំងចិត្តកីឡាករបាល់ទាត់កម្ពុជាទៀតហើយបាទបើយប់នេះ សតចូលមួយក្របឲ្យប្រាក់រហូតដល់បាទដល់ប្រមាណតែទាំងដែរបើកាលទីពេលថ្មីថ្មីកន្លងទៅនេះបាទលោកស្រីត្រីដាណាបានប្រកាសដល់ប្រាក់ដល់ក្រមបាល់តតកម្ពុជាបាទក្រោយយកឈ្នះកខកាំបាទក្នុងលទ្ធផល1.0នឹង0បាទដែលកម្ពុជាបានមួយក្របឲ្យកខកាំបាទបាន0ក្របក្នុងវគ្គជំរុះ បាទ AFC Asian Cup 2023ដើម្បីឡើងទៅកាន់វគ្គជ្រើសជុំចុងក្រោយបាទក្នុងនោះលោកសរៃត្រីដាណាបានប្រកាសថារំភើបណាស់បាទខ្មែរយើងឈ្នះហើយសប្បាយចិត្តណាស់បងប្អូនបាទដេកលក់ស្រួលហើយយប់នេះបាទបាទសង្ឃឹមថាក្រុមបាល់ទាត់យើងឈ្នះទាំងពីរលើកស៊ូស៊ូបាទយើងសុតចោលមួយគ្រាប់5000ដុល្លារបាទ គាត់ចូលមកគ្រត់គឺ5000ដុល្លារបាទ5000ដុល្លារតែទៀតអញ្ចឹងសរុបគឺ15000ដុល្លារបាទក្នុងនោះ10000ដុល្លារបាទគឺឧបត្ថម្ភជូនសហព័ន្ធនិង5000ដុល្លារជូនក្រុមកីឡាកបាទនេះខ្ញុំនឹងប្រកល់ជូនបាននៅពេលក្រុមជំនះចិត្តចាប់ភេរកិច្ចវល់មកវិញបាទ បាល់របស់មកដល់ថ្ងៃទី12ខែតូឡាឆ្នាំ2021នេះជាថ្ងៃប្រកួតជើងទី2របស់ក្រុមជម្រើសជាតិកម្ពុជាជាមួយនឹងក្រុមជម្រើសកោះកាំបាទក្នុងពានរង្វាន់ AFC Asian Cup បាទឆៃណា2023បាទហើយនឹងចាត់ផ្ដើមនៅម៉ោង23:00នាទីយប់បាទនៅកេឡាថានបាទ Khalifa Sports City Stadium ប្រទេសបារ៉ែនបាទបាទស្រាប់តែមុននេះបាទលោកស្រីត្រីតាណាបានប្រកាសលើបណ្ដាញសង្គម Facebook របស់លោកស្រីដោយរៀបរាប់ថាផ្ដាល់កំពុងចិត្តកីឡាករបាល់ទាត់កម្ពុជាយើងដល់ពេលទៀតហើយយប់នេះបាទតែអត់ទាន់ដល់ថាម៉ោងប៉ុន្មានបាទមិនខុសការប្រកាសមុនទេ បើសុទ្ធចូលគេមួយគ្រាប់បាទគឺជូន5000ដុល្លារបាទលើកទឹកចិត្តដល់ក្រមបាទប្រមាណគ្រាប់ក៏បានដែរបាទកាន់តែច្រើនកាន់តែសប្បាយមើលបាទនេះខ្ញុំសូមជូនដល់ក្រមដើមមូលបាទដោយលើកមុនដែរបាទប្រសសហការគ្នាបានល្អទៅបសុទ្ធចូលគេបាទគ្រប់តទាំងអស់គ្នាដើម្បីឲ្យកលាត់បាល់តខ្មែរយើងរីកចម្រើនបាទ បានចាំគឺប à លោកស្រីត្រីដាណាប à គាត់គ្រប់គ្រងដល់ក្រមកីឡាករបាល់ទាត់របស់កម្ពុជាយើងប à គឺសុទ្ធចូលមួយគ្រាប់គឺថា5000ដុល្លារយ៉ាងតែម្ដងប à ហើយមិនថាតែមួយគ្រាប់ប à ចូលប្រហែលគ្រាប់ក៏បានដែរប à កាន់តែច្រើនកាន់តែប à សបាយមើលប à លោកស្រីក៏ថាអញ្ចឹងប à ចូលកាន់តែច្រើនកាន់តែសបាយមើលប à អញ្ចឹងលោកតាបាន5 6គ្រាប់អីទៅប à គ្របទឹកឯប à បាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ាយបងប្អូនទូជាលោកតាតាកោបានឲ្យជាចំក្រោយមកសូមជូនពរពុកម៉ាយបងប្អូនបាទជួបតែសំណាងល្អសុខភាពល្អបាទហើយនឹងជះផុតពីជំងឺកាចសាហាវ Covid-19 ទាំងអស់គ្នាផងដែរបាទ